សម្រាប់កូនមិនតាន់បាន1ខែស្រួលបួលផងឌីសូនីតាស្រកទម្ងន់អស់18គីឡូតារាសម្ដែងស្រីឌីសូនីតាដែលធ្វើឲ្យចាអ្នកលេងបណ្ដាញសង្គមមានការភ្ញាក់ផ្អើលកាលពីចាខែមុនផងដែរនោះតើតោងទៅនឹងការមានផ្ទៃពោះចាស្ងាត់ស្ងាត់គឺចាបង្ហាញវីដេអូមានផ្ទៃពោះគ្រប់ខែទៅហើយចាចឹងបន្ទាប់ពីចាអ្នកនាងបានសម្រាលកូនដែលមានមុខមាត់ខ្ជូរជាទីស្រឡាញ់រួចហើយចាស្រាប់តែកាលពីម្សិលមិញនេះផងដែរអ្នកនាងបានធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលសារជាថ្មីម្ដងទៀតក៏ដូចជាអ្នកខ្លះចាក៏អាណិតទៅដល់ចាអ្នកម្ដាយរូបនេះផងដែរដោយចាគណនី Facebook តារាសម្ដែងក្រមិចក្រមៅអ្នកនាងឌីសូនីតាបានបង្ហោះរូបភាពជាច្រើនសន្លឹករួមជាមួយនឹងកូនស្រីបណ្ដោចិត្តស្ថិតក្នុងទឹកមុខហត់នឿយតែមានក្តីសុខថែមទាំងរៀបរាប់ដោយសំណេរបញ្ជាក់ស្ថានភាពកំពុងជួបប្រទះថា Good morning my adorable smile មកអ្នកម៉ែដាច់ជប់ផងលោកស្រីកូនអើយនិយាយពីថាគាត់នៅអាមេរិកខ្ញុំនៅស្រុកខ្មែរចាយប់គាត់ថ្ងៃខ្ញុំយប់ខ្ញុំថ្ងៃគាត់ជាមួយគ្នានោះដែរគូស្នេហ៍តារាសម្ដែងលោកអេលិកសូរ៉ារុកនេះក៏បានបន្តរៀបរាប់ដោយសំណេរបង្ហាញការលះបង់ដើម្បីកូនស្រីក្នុងនាមជាម្ដាយថាឥឡូវដល់ពេលព្រឹកខ្ញុំគាត់ចូលក្រឡាបន្ទំវិញម្ដងឆាកជីវិតស្រកអស់18គីឡូភ្លាមៗហក់មកជាមួយអ្នកម្ដាយសុំបដូរបាលីហើយបងប្អូនបាលីមុនប្រពន្ធអញអញត្រូវតែទ្រាំយ៉ាងណានៅតែប្រពន្ធអញបាលីឥឡូវកូនអញអញត្រូវតែទ្រាំយ៉ាងណានៅតែជាកូនអញនៅពីក្រោមរូបភាពបង្ហាញភាពនឿយហត់ចានេះក៏ឃើញមានលេខបណ្ដាញសង្គមជាច្រើននារីនារីចាដែលបានបង្ហាញនៃក្តីអាណិតថែមទាំងភ្ជាប់ដោយមតិបញ្យលថាទ្រាំសិនតីក្នុងខែគាត់អត់តន់សមជាមួយនឹងបរិយាកាសខាងក្រៅដល់តែព្យាយាមឲ្យគាត់ដឹងយប់ដឹងថ្ងៃចាអញ្ចឹងទេសល់ចាស់ខែតែអញ្ចឹងទេម៉ាក់ខ្លាយជាផេនដាហើយចាសនេះគឺជារឿងមួយចាសជាធម្មជាតិសម្រាប់ក្មេងដែលទើបនឹងកើតចាសគឺពេលភាកច្រើនគឺគាត់ចាសសម្រាប់នៅពេលថ្ងៃហើយពេលយប់គឺគាត់អត់សម្រាប់នោះទេចាសផ្ទុយពីមនុស្សធំយើងដែលត្រូវការពេលយប់ដើម្បីសម្រាប់ប៉ុន្តែនេះគឺជាពេលវេលាចាសដែលត្រូវលះបង់ដើម្បីកូនជាទីស្រឡាញ់ដូច្នេះហើយចាសសម្រាប់អ្នកម៉ាក់ខ្លះគឺស្រកគីឡូដោយសារតែចាសកេងពុំសូវបានដូចជាឌីសូរីតាជាដើមចាសគឺគាត់ស្រកអស់ដល់ទៅ18គីឡូឯណោះចាស